ជំរាបសួរបងប្អូនទាំងគ្នាយើងចេញវីដេអូញ៉ាំបន្តិចណែនាំចង់ណែនាំពីអីវ៉ាន់ថ្មីប្រភេទថ្មីនេះគឺជាមីសិកាន់ដែលយើងហៅបានថាម៉ាស៊ីនម៉ាសាម៉ាស៊ីនម៉ាសាអញ្ចឹងណាសម្រាប់ម៉ាស៊ីននឹងដែរគឺខ្ញុំលក់បញ្ឈុតនេះ35នឹងព្រីសម្រាប់បងប្អូនបងប្អូនដូចខ្ញុំនិយាយអញ្ចឹងបើយើងឃើញថាអីវ៉ាន់ដូចថាអីវ៉ាន់មានច្រើនប្រភេទណាអីវ៉ាន់មានច្រើនប្រភេទប៉ុន្តែនេះគឺជាប្រភេទសេរីថ្មីខ្ញុំបានព័ត៌មានពីខាងនេះមកគឺជាប្រភេទអីវ៉ាន់ថ្មីទៅបញ្ចេញ2025នេះបងប្រភេទមុនមុនវាដៃខ្លីមិនសិនវាងំស្រាលជាងស្ដើងបាត់រៀលវានេះជាងបងប្អូននៅការវិខ្ចប់អូខេគឺស្អាតណាព្រីមៀមនេះបើយើងនៅក្នុងផ្សារទំនើបថ្លៃថ្លៃគាត់ដែលធ្លាប់ចំណាំតាមផ្សារទំនើបអីថ្លៃបងមើលតែប្រភេទសាច់ម៉ាត់រៀលវាគឺស្អាតដងធ្ងន់ណាវាស្រាលស្រាលនេះណាអញ្ចឹងអ្នកបងនេះមួយឈុតនេះខ្ញុំនិយាយទៅខាងខេត្តកដាលអញ្ចឹងមួយឈុតវាមានក្បាល4បែបនេះមួយឈុតមានទាំងដៃទៀតនិងហ្វ្រីសេវានិងហ្វ្រីសេវាគ្រប់ទីតាំងអន្តថាទឹកហេតុទៅទូទៅដែលខ្ញុំមុនហើយរាល់ការរៀបចំឲ្យបានអស់ខ្ញុំសិតទៅធ្វើការតេស្តខ្ញុំអត់មានអត់តេស្តទូនហ្មងឯងខ្ញុំតេស្តទាំងការសាកថ្មដើរមិនដើរអីអញ្ចឹងណាបងហើយចំពោះ speed វាតែយើងចុចរបៀបម៉េចអីមិនអញ្ចឹងណាអត់ប្រហែលសោះនេះកម្រិតពី1ដល់12ហើយញាស់ខ្លាំង20,000នេះអានេះក្បាលតប់ក្បាលលុញក្បាលអីចឹងបងប្អូនប្រើតាមដើម្បីការទៅបើខ្ញុំខ្ញុំចូលចិត្តអាលុញលុញនេះចាតិចបិទណែដៃខ្លីណាបងប្អូនមានមួយទុកនៅផ្ទះដូចជាឲ្យម៉ាក់អ៊ំម៉ាក់យាយម៉ាក់ម៉ាក់យើងអ៊ំអីគាត់របៀបថាគាត់ឆោងទៅខ្នងដល់ងាយស្រួលចឹងព្រោះដៃវានេះប្រវែងនេះឃើញទេឆោងដល់ម៉ាស៊ីននេះចឹងចឹងទៅអានេះដាក់លេខ1ណាណែបងប្អូនលឺសំឡេងហ៎មើលមើលញ័រវាបើខ្ញុំឲ្យលឺជាមួយនេះអូញ័រខ្លាំងណាស់ញ័រខ្លាំងហ្មងចឹងបងបងអ៊ំអ៊ំពូមីងដែរដែលគាត់មានប្រភេទណាឬណាក្មេងតប់ហ្មងហ្មងមិនងាយទាំងឡើងថាបាត់ស្ពឹកបាត់ព្រួយចឹងណាយកអានេះល្អអានេះអានេះគឺវាថាតប់តំហឹងហ្មងតប់ញាក់សាច់ហ្មងហើយនៅក្នុងផ្ទះតនេតនេអីយើងអាចដាក់ក្បាលតប់មកតប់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 ទៅលេងលេងតិចតិចចឹងណាហើយកាន់ថ្មក៏បានយូរដែរប្រភេទនេះហ៎នេះទេអានេះតប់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 នេះមកអែមចឹងមួយឈុតនេះគឺមិនចាំបាច់ឲ្យបងប្អូនរបៀបថាដៃយ៉ាងសេរីមុនមុនវាខ្លីកាន់មកប៉ុណ្នេះហ្នឹងកាន់មកពាក់កណ្ដាលខ្នងដែរនេះឈោងទៅដល់ក្រោយខ្នងយើងឈោងបានហ្មងមានវាមួតដូចមានអាម៉ាស៊ីនអេសហ៎ម៉ាស៊ីនអេសអេសយើងដៃវាប្រវាយយ៉ាងហ្នឹងបងប្អូននេះស្អាតណាស់ម៉ាត្រីវាក៏ស្អាតដែរប្រភេទនេះ1000នេះគឺស្អាតសាមញ្ញកម្លាំងអែមហើយជួនវាល្អប្រហែលយូរវាមានចំណុចល្អត្រង់ហើយវាប្រហែលយូរម៉ាស៊ីនវាអែមចឹងជាប្រភេទសាបញ្ចូលថ្មទៀតប្រហែលយូរចឹងបងប្អូនចង់បានឆាប់ហ្នឹងណាតម្លៃវាត្រឹមតែ35នឹងហ្វ្រីសេវាដឹក35នឹងហ្វ្រីសេវាដឹកមើលប្រអប់ទេអត់ស្អាតណាមានលំធំណាអរគុណ។